បាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានប្រភេទកង់អាគុយមួយទឹកស្អាត90%បាទជា brand របស់តៃយ៉ូបាទបាទហើយប្រភេទអាកង់នេះគឺបំពាក់ទៅដោយកឡហ្វ្រាំងធំទាំងមុខទាំងក្រោយបាទចំពោះខោអាវគឺខ្ញុំធានាជូនមានបាក់បែកលហែកលហុយកន្លែងណាទេបាទចំពោះពូកក៏ដោយបាទនេះជាកម្រាលជើងបាទ original វាមកគឺស្អាតបាទអញ្ចឹងសម្រាប់បងប្អូនដែលតម្រូវការអីវ៉ាន់ធូរថ្លៃប្រកបដោយគុណភាពខ្ពស់មានការធានាត្រឹមត្រូវបងប្អូនអាចតាក់ទងបានបាទអញ្ចឹងតម្លៃនេះខ្ញុំលក់តែ210ដុល្លារបាទ210 215ដុល្លារខ្ញុំ free សេវាផ្ញើជូនបងប្អូន25ខេត្តក្រុងបាទតម្លៃវាក្រោមទីផ្សារហើយប្រភេទកង់នេះគឺស៊េរីឆ្នាំ2025បាទឆ្នាំ2025ដែលជាប្រភេទឆ្នាំដើមឆ្នាំហើយតម្លៃវាត្រឹមតែ215ដុល្លារ free សេវាផ្ញើ25ខេត្តក្រុងជូនបងប្អូនបាទហើយចំពោះពណ៌វិញគឺពណ៌ខ្ជូតទឹកសមុទ្របាទប្រើប្រភេទឆ្នាំងសាក auto charge បាទចំពោះកម្លាំងភ្លើងគឺ48វ៉ុល48អាំពែផ្ទុកចរន្តបាទបំពាក់ត្រូវដៃអ៊ីណុកបាទគុណភាពល្អប្រើបាទហើយវាមានលក្ខណៈពិសេសគឺប្រភេទ USB បងប្អូនអាចសាកទូរស័ព្ទបានបាទហើយមានភ្លើងសុំផ្លូវបាទមានភ្លើងសុំផ្លូវទាំងមុខទាំងក្រោយបាទមានសញ្ញោមានសញ្ញោឆ្វេងស្ដាំបាទហើយយើងកាច់សោមកតង់នេះគឺអំពូល LED ខាងក្រោមនេះភ្លឺបាទភ្លឺខ្លាំងណាស់បាទអញ្ចឹងសម្រាប់បងប្អូនដែលតម្រូវការជូនទិញជូនកូនកូនក៏ដូចជាជូនប៉ាម៉ាក់សម្រាប់ទៅផ្សារចិត្តចិត្តផ្ទះក៏ដូចជាឲ្យកូនទៅសាលាអីបងប្អូនអាចតាក់ទងបានខ្ញុំលក់តម្លៃត្រឹមតែ215ដុល្លារទេបាទនេះដល់ញាក់សាច់តែម្ដងបាទអញ្ចឹងចំពោះកែបអីអត់មានលហែកលហុយទេបាទពណ៌ទឹកសមុទ្រតម្លៃត្រឹមតែ215ដុល្លារ free សេវាផ្ញើ25ខេត្តក្រុងជូនបងប្អូនបាទកង់នេះគឺស្អាត90%បាទចំពោះខោអាវគឺអត់មានបាក់បែកទេហើយមានពពាក់មក tele smart key រួចជាស្រេចទៀតបាទបាទមួយសេតតែម្ដងកង់នេះបាទអញ្ចឹងប្រភេទថ្មីចង់ប្រាប់បងប្អូនថាថ្មីតម្លៃវាក៏320ដែរបាទអញ្ចឹងថ្មី320ខ្ញុំលក់មួយទឹកស្អាត90%ក្បែរថ្មីខ្ញុំលក់តម្លៃត្រឹមតែ215ទេអញ្ចឹងបងប្អូនយកទៅប្រើអត់ខុសទេហើយតម្លៃនេះខ្ញុំមានការធានាជូនបងប្អូនទៀតបាទធានាទៅលើអគុយរយៈពេល3ខែសេវាជួសជុល6ខែជូនបងប្អូនបាទប្រភេទកង់នេះគឺស្អាតណាស់បាទម៉ូតដែរគឺស្អាតតែម្ដងធានាឲ្យសូម្បីតែបូមខ្ជូតអត់មានបាក់មានបែកទេបងប្អូនបាទអែមណាស់អញ្ចឹងសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍បងប្អូនអាចតាក់ទងបានណាខ្ញុំលក់តម្លៃក្រោមទីផ្សារត្រឹមតែ215ដុល្លារខ្ញុំ free សេវាផ្ញើជូនបងប្អូន25ខេត្តក្រុងហើយប្រភេទឆាចថ្ម auto បាទហើយវីដេអូនេះខ្ញុំអត់មានអីច្រើនទេបងប្អូនមើលជើងក្រោមទៅបាទអត់មានពុកមានច្រេះទេខ្ញុំធានាជូនបងប្អូនបាទហើយចំពោះសបកវិញញាក់សាច់នៅស្អាតតែម្ដងទៅមុខទៅក្រោយបាទអញ្ចឹងតម្លៃវាល្អមែនតើសម្រាប់បងប្អូនដែលចង់បានបងប្អូនអាចតាក់ទងបានតាមរយៈលេខ Telegram លេខទូរស័ព្ទនៅខាងលើបាទអញ្ចឹងតម្លៃវាកុំភ្លេចបងប្អូនណាត្រឹមតែ215ដុល្លារទេខ្ញុំ free សេវាផ្ញើ25ខេត្តក្រុងជូនបងប្អូនបាទហើយចំពោះនៃការធានាគឺមានក្រដាសធានាត្រឹមត្រូវបាទទៅលើអគុយទៅលើសេវាជួសជុលជូនបងប្អូនបាទហើយវីដេអូនេះសម្រាប់បងប្អូនដែលតម្រូវការកង់អគុយក្រោមទីផ្សារហើយមានការធានាត្រឹមត្រូវបងប្អូនអាចតាក់ទងបានបាទតាមរយៈលេខ Telegram ឬទូរស័ព្ទនៅខាងលើបាទខ្ញុំធានាជូនបងប្អូនតែម្ដងបាទបងប្អូនធ្លាប់ទិញរបស់ខ្ញុំមកទឹកទឹកយកទៅប្រើបងប្អូនដឹងហើយបាទមិនមែនខ្ញុំលក់តែមួយទឹកទេបងប្អូនខ្ញុំលក់ថ្មីក៏ខ្ញុំលក់ឲ្យប៉ុន្តែគ្រាន់តែនេះខ្ញុំមកទឹកតលស្អាតខ្ញុំបានខ្ញុំកាត់ចូលបាទអត់ស្អាតខ្ញុំមកកាត់ចូលព្រោះខ្ញុំអត់មានពេលវេលាធ្វើច្រើនទេបាទអរគុណច្រើនសម្រាប់បងប្អូនដែលបានទស្សនាវីដេអូនេះហើយកុំភ្លេចបើសិនជាបងប្អូនមានចំណាប់អារម្មណ៍តាក់ទងតាមរយៈលេខ Telegram ឬទូរស័ព្ទនៅខាងលើបាទហើយកុំភ្លេចត្រឹមតែតម្លៃ215ដុល្លារអីវ៉ាន់ដល់ផ្ទះជូនបងប្អូនបាទមានក្រដាសធានាត្រឹមត្រូវបាទมันមានកាច់បញ្ហាកើតឡើងខ្ញុំធានាជូនតែបងបាទមិនមែនរបស់យកមកទៅគឺប្រើអត់កើតទេខ្ញុំធានាជូនបងប្អូនធម្មតាតែយើងមានក្រដាសធានាហើយគឺយើងមានទំនុកចិត្តហើយអីវ៉ាន់លើយើងបងប្អូនត្រូវទេបាទអរគុណច្រើនសូមគោរពជំរាបលាបាទ bye bye.